បាទសួស្តីបងប្អូនបាទស្វាគមន៍មកកាន់វីដេអូថ្មីបាទនៅក្នុងវីដេអូនេះគឺខ្ញុំមកធ្វើការចែករំលែកជាមួយនឹងប្រភេទ website បាទរកលុយថ្មីមួយដែលយើងគ្រាន់តែមានទូរស័ព្ទដៃគឺយើងអាចធ្វើការរកលុយបានហើយបាទតាមរយៈទូរស័ព្ទដៃជាមួយនឹងប្រភេទ website staking មួយនេះបាទវាគឺជាប្រភេទ website មួយដែលយើងធ្វើការ stake បាទទៅលើប្រភេទកាក់មួយក៏លុយផ្សេងផ្សេងៗបាទអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំនឹងទៅបង្ហាញបងប្អូនតាក់ទងជាមួយនឹងរបៀបនៅក្នុងការចុះឈ្មោះសិនហើយ link ចុះឈ្មោះគឺមាននៅក្នុង comment បាទអញ្ចឹងបន្ទាប់ពីធ្វើការចុចតាមរយៈ link របស់ខ្ញុំគឺចេញបែបហ្នឹងបងបងប្អូនធ្វើការចុចទៅលើពាក្យថា stake now បាទយើងយកទៅលើពាក្យថា register ហើយបើសិនជាចុចទៅគឺវាចេញបែបនេះតែម្ដងបងប្អូនធ្វើការចុះឈ្មោះទៅបាទដោយចំណុចទី1គឺបងប្អូនធ្វើការបំពេញជាមួយនឹង email បាទទី2គឺ login password ទី3គឺ confirm បាទ password ទី4 security password ទី5គឺ confirm security password សាថ្មីមកបាទបន្ទាប់មកចុចទៅលើពាក្យថា register ប៉ុណ្ណឹងទៅគឺ OK បាទមកអញ្ចឹងឥឡូវខ្ញុំបានចុះឈ្មោះហើយក៏បានចូលមកកាន់ website ដែរអញ្ចឹងសម្រាប់ការលេងបាទ VIP 1គឺយើងដាក់ចំនួន4.2យើងធ្វើការ4.2 USDT បាទទៅ500 USDT យើងធ្វើការបានបាទ1.4ទៅ166.66ក្នុងមួយថ្ងៃអញ្ចឹងណាវាស្មើនឹង33.33%ប្រចាំថ្ងៃហើយ VIP 2គឺបងប្អូនអាចមើលតាមនឹងបានគឺវាមានរហូតដល់ VIP 7បាទចុច next មកបាទចុចខ្វែងនេះមកហើយនេះគឺខ្ញុំបានធ្វើការដាក់លុយចូលហើយដែរហើយសម្រាប់បងប្អូនដែលចង់ធ្វើការដាក់លុយលេងបងប្អូនអាចចុចទៅលើថា recharge បាទ អញ្ចឹងវាមានប្រភេទកាក់ជាច្រើនសម្រាប់ឲ្យបងប្អូនធ្វើការដាក់ចូលណាបងប្អូនធ្វើការដាក់កាក់មួយណាចុចលើនឹងមកហើយចូលមកយក address នេះមកដើម្បីធ្វើការបាញ់លុយចូលបាទប៉ុណ្ណឹងទៅគឺជាការស្រេចហើយសម្រាប់ខ្ញុំគឺបានដាក់លុយហើយចូលមកកន្លែង staking វិញមកមកយើងធ្វើការ stake ទៅអានេះយើង stake 4.2រយៈពេល20ថ្ងៃអានេះក្នុងមួយថ្ងៃទទួលបាន1ដុល្លារ40សេនអញ្ចឹងចុច staking មក OK ធ្វើការ confirm វាមកឃើញបងប្អូនបាទហើយគឺ stake បាទគឺទទួលបានជោគជ័យហ៎នេះបងប្អូនបាទអញ្ចឹងរយៈពេល24ម៉ោងគឺយើងអាចទទួលបានបាទ33.33%បាទគឺស្មើនឹង1ដុល្លារ40សេនបាទបាទអញ្ចឹងជំនាញបន្ទាប់នេះខ្ញុំមកធ្វើការបង្ហាញជាមួយនឹងការដកលុយទាំងអស់គ្នាបាទអញ្ចឹងបងប្អូនគ្រាន់ធ្វើការចុចទៅលើពាក្យថា withdraw នេះមកបាទហើយអានេះគឺចំនួន1ដុល្លារ40សេនអញ្ចឹងខ្ញុំដកជា USDT BEP 20ជាដំបូងយើងធ្វើការបញ្ចូលជាមួយ address របស់យើងបញ្ចូលបាទ contact info កន្លែងយើងអាចធ្វើការដាក់ជាលេខទូរស័ព្ទបាទដាក់ជាលេខទូរស័ព្ទក៏បានដាក់ជាបាទយើងជាដាក់ទៅបាទខុសយើងបាទចាំដាក់ឲ្យត្រូវទេបាទដាក់ខុសទៅហើយក្រុមក៏ដាក់ password ថានេះចំនួនទឹកលុយរបស់យើងបាទបន្ទាប់មកចុច confirm បាទនេះ withdraw success ហើយអញ្ចឹងគឺមានតែប៉ុណ្្នឹងទេបាទរបៀបនៃការរកលុយដកលុយបាទហើយយើងគ្រាន់តែការរងចាំបាទអាចចន្លោះពី3ទៅ5នាទីបាទហើយមួយទៀតយើងធ្វើការណែនាំសមាជិកបងប្អូនគ្រាន់ចូលមកកន្លែងនេះមកណាបាទ ចូលមកនឹងឃើញជាមួយនឹង link សម្រាប់យកទៅណែនាំសមាជិកហើយបាទនេះ link OK លេខកូដណែនាំអញ្ចឹងយើងអាចធ្វើការ share ចូលទៅ social media ផ្សេងផ្សេងបានគឺមានដូចជា Facebook បាទ Telegram បាទemail បាទ YouTube Instagram TikTok ជាដើមបាទនេះភាគរយដែលយើងទទួលបានពីការណែនាំសមាជិកបងប្អូនបាទនេះបាទ OK ឥឡូវយើងចូលទៅមើលនេះលុយចូលហើយបាទគឺចំនួន1ដុល្លារ40សេនបាទអញ្ចឹងយើងចូលទៅឆែកមើលទាំងអស់គ្នាបាទចូលមក Binance នេះបាទចូលទៅមើល OK ហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទអរគុណច្រើនសម្រាប់ការទស្សនាជួបគ្នាវីដេអូបន្ត។